លោកស្រីអង្សាសុជីត្រូវកាត់ទោសឲ្យជាប់ពន្ធនាគារ6ឆ្នាំបន្ថែមទៀតខណៈទោសបច្ចុប្បន្នអាចជាប់ពន្ធនាគារ190ឆ្នាំអតីតមេដឹកនាំមីយ៉ាន់ម៉ាលោកស្រីអង្សាសុជីត្រូវបានតឡាកាដែលគ្រប់គ្រងដោយរបបយោធាកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល6ឆ្នាំបន្ថែមទៀតបន្ទាប់ពីរកឃើញថាលោកស្រីមានកំហុសក្នុងសំណុំរឿងពករលួយចំនួន4ករណី ម្ចាស់ជ័យលាភី Nobel សន្តិភាពនឹងជាប្រធានគណៈបកប្រឆាំងរបស់មីយ៉ាន់ម៉ាលោកស្រីអង្សានសុជីវ័យ77ឆ្នាំត្រូវបានចោតប្រកាសពីបទប្រព្រឹត្តយ៉ាងតិចចំនួន18ករណីរ وب ចាប់ពីអំពើប៉ករលួយរហូតដល់បំពានលើការបោះឆ្នោតដែលអាចជាប់ពន្ធនាគាររហូត190ឆ្នាំយ៉ាងណាមិញការចោតប្រកាសនេះត្រូវបានលោកស្រីថាមិនសមហេតុផលនិងបដិសេធរាល់ការចោតប្រកាសមកលើលោកស្រីទាំងអស់លោកស្រីត្រូវបានរកឃើញថាមានប្រសិទ្ធភាពការ២ថ្ងៃច័ន្ទ ពីបົດប្រើប្រាស់មួយនិធិមិនត្រឹមត្រូវពីការមួយនិធិដៅខិនគី ជាអង្គការដែលលោកស្រីបង្កើតឡើងដើម្បីលើកកំពស់និងការអប់រំដើម្បីសង្ចសំផ្ទះឬជួដីដែលគ្រប់គ្រងដោយរដ្ឋាភិបាលក្នុងអត្រាបញ្ចោជដំឡៃលោកស្រីសុជីដែលកំពុងតែត្រូវបានខំក្លួនតាមម្នាក់ឯងនៅក្នុងពន្ធធនគារក្នុងរដ្ឋណៃពីដៅត្រូវបានកាត់ទោសឲ្យជាប់ពន្ធធនគាររយៈពេល11ឆ្នាំរួចមកហើយក្នុងករណីផ្សេងទៀតតាកតងទៅនឹងការកាត់ក្តីចុងក្រោយបងអស់លោកចៅមីនធុនណែនាំពីរដ្ឋាភិបាល YouTube មិនអាចតាកតងសមការអត្ថាធិប្បាយបានទេកាលពីថ្ងៃច័ន្ទកន្លងមកលោកធ្លាប់បាននាយក ថាលោកស្រីស៊ូជីកំពុងត្រូវបានកាត់ទោសដោយទឡាកាអេកេរីងឲ្យបដិសេធការទទួលពីបរទេសថាជាការចៀកច្រាច់តែការផ្ទៃក្នុងប្រទេសគួរបញ្ជាក់ផងដែរថាប្រទេសញ៉ាម៉ាបានស្ថិតនៅក្នុងភាពចលាចលចាប់តាំងពីឆ្នាំមុននៅពេលដែលរបបយោធាបានផ្តួលរំលំរដ្ឋាភិបាលដែលជាប់ឆ្នោតដែលដឹកនាំដោយគណៈប៉ាអត់របស់លោកស្រីអង្គសាស៊ូជីបន្តពីបានឈ្នះការបោះឆ្នោតសកលក្រោយដណ្ដើមបានអំណាចរបបយោធាបានចាប់ផ្ដើមការបង្ក្រាបយ៉ាងសាហាវទៅលើក្រុមអ្នកប្រជាខាងផងដែរមនុស្សរាប់ម៉ឺននាក់ត្រូវបាន ដាក់គង្គនឹងជាចរណអ្នកត្រូវបានធ្វើទៅរណកម្មវីដំឬសំឡំអង្ការសហប្រជាជាតិហៅទង្វើរបស់របបយោធាថាជាអุกម្មប្រឆាំងមនុស្សជាតិគណៈដៃសហគមន៍អន្តរជាតិបានដាក់ទណ្ឌកម្មលើរបបយោធានិងបានច្រានចោលការកាត់ក្តីស្ងាត់របស់លោកសេស៊ូជីថាជារឿងហុសហិន